សម្រាប់ចិត្តហើយក៏មិនអាចត្រឡប់ទៅការរៀបការដោយការចាប់បង្ខំវិញឡើយគេល្បីថាទីនេះមានសត្វចម្លែកល្បីថាមានសត្វចម្លែករចនាមែនអាប៉ែនឹងមកគឺអីណោះតាមលងដល់ភូមិទៀតថាម៉េចគូនដងថាម៉េចជៀបការអត់ទេ No way baby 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 you make me crazy when i want to kick you my sky ចេះខ្លាំងទេអ្នក delivery ជាមនុស្សវ័យតាមផ្លូវឯកុំបាអូននេះឥឡូវផ្លែខុសពីមុនដាប់បលឆ្នះជាងមុនដាប់បលហាច់ជាងមុនដាប់បលឆ្លើយជាងមុនអស់នៅសន្យានៅតែជាសន្យាគ្រប់យ៉ាងគឺជាកំហុសពុកតែម្នាក់គត់វាជាកេតកោជាចៅវាបានដណ្ដើមអ្វីគ្រប់យ៉ាងរបស់ខ្ញុំថ្ងៃក្រោយថ្ងៃដឹងហើយថ្ងៃដឹងក្រោយថ្ងៃក៏មានដែរម៉ាន1គាត់ជាថ្ងៃម៉ាន2Yeah.